នឹងតាក់ទងជាមួយរឿងបោតិមុខប្រេតណាបងណានឹងឯងរឿងដែលកាយស្អាតតែមាត់ស្អុយទៀតនឹងឯងដែលតាក់ទងព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ប្រថាប់នៅក្នុងវត្តវេលវ័ននឹងឯងហើយព្រះអង្គប្រົບរឿងប្រេតនឹងដែលមានមាត់ស្អុយនឹងព្រះអង្គបានប្រកាសសម្ដែងនៅពធនៅពគាថាតពាំងសុតសុភាំងធារេសិអីជាដើមនឹងនឹងណាហើយកាលហ្នឹងព្រះអង្គលើករឿងមកលើករឿងតាំងពីអតីតកាលនៅក្នុងសម័យនៃព្រះមានពភាព្រះអង្គព្រះនាមថាកស្សបៈទៀតនឹងឯងមានកុលបុត្រ2រូបណាកុលបុត្រ2រូបនឹងឯងបានបួសនៅក្នុងព្រះពុទ្ធសាសនាហើយជាអ្នកបរិបូរដោយសិលដោយការបដិបត្តិរបស់លោកនឹងឯងគឺមានគុណធម៌សម្បើមែនទែនគួរឲ្យជ្រះថ្លាទៀតនឹងឯងការបដិបត្តិរបស់លោកនឹងឯងគួរឲ្យជ្រះថ្លាមានចរិយានឹងឯងដើម្បីដុតខាត់នៅកិលេសទៀតនឹងឯងដុតខាត់នៅកិលេសនៅហើយលោកនៅក្នុងទីវត្តអារាមនឹងឯងគឺអត់មានទាស់គ្នាអីទេណាប៉ុណ្ណាអត់មានទាស់ខុសគ្នាអីទាស់តែងពាកសម្ដីគ្នាអីទេប៉ុន្តែណានៅក្នុងចិត្តក្រុងអនចិត្តស្រុកមួយបើដើម្បីចេញចូលបណ្ឌបាតអីជាដើមនឹងហើយថ្ងៃខាងក្រោយមកបើមានភិក្ខុអាកន្តកៈមួយរូបទៀតនឹងឯងដែលមានអធិស្ស្រ័យមិនសូវល្អទៀតភិក្ខុអាកន្តកៈញាតិញោមស្គាល់ណាបើណាភិក្ខុអាកន្តកៈនឹងឯងគឺភិក្ខុដែលដែលមកស្នាក់ធ្វើអ្នកមកស្នាក់អ្នកដែលធ្វើដំណើរណាបើណាអាកន្តកៈដែលមានន័យថាមកសំណាក់អាស្រ័យនៃផ្ទះគេហៅថាភ្ញៀវហ្នឹងបើនឹងឲ្យហៅតែភ្ញៀវអីហ្នឹងពាក្យខ្មែរយើងគឺភ្ញៀវហ្នឹងឯងបើពាក្យខ្មែរយើងគឺភ្ញៀវហ្នឹងហ្នឹងហើយអាកន្តកៈហ្នឹងគឺមានអច្ឆរិយៈហ្នឹងឯងគឺអាជាស្រ័យលោកហ្នឹងឯងគឺមិនសូវល្អមិនចូលចិត្តគឺចូលចិត្តពាក្យញុះញង់ទៀតជក់ចូលចិត្តមែនតើរឿងចាក់ដោតអ្នកដតីណាបានទៅចូលទៅកាន់ទីសំណាក់នៃភិក្ខុ2រូបហ្នឹងហើយប្រធេរៈដែលភិក្ខុ2រូបនឹងឯងបានធ្វើបដិសន្ធារៈសួរទីនៅទីអីដើម្បីណាហើយអញ្ចឹងទៅរោសេនាសនៈឲ្យអញ្ចឹងទៅហើយនៅក្នុងថ្ងៃខាងក្រោយមកទៀតថ្ងៃទី2ហ្នឹងអាកន្តកៈណាចូលទៅបិណ្ឌបាតជាមួយនឹងភិក្ខុជាថេរៈនឹងដែរទៀតនឹងឲ្យឃើញប្រធេរៈនឹងឯងណាឃើញប្រធេរៈនឹងឯងពុទ្ធបរិស័ទគឺមានសទ្ធាជ្រះថ្លាខ្លាំងមែនទែនសម្បើមែនទែនបើដោយពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លារង្គាសនិមន្តលោកឲ្យទៅឆាន់បិណ្ឌបាតអីជាដើមហ្នឹងឲ្យទីនិមន្តទៅឆាន់បិណ្ឌបាតមានទទួលភ័ត្រទទួលអីជាដើមនេះពីគោអកន្តកៈហ្នឹងណាបើលោកពិចារណាលោកពិចារណាថាអូបើសិនបើយើងបាននៅទីវត្តអារាមហ្នឹងណាយើងប្រកាសជាបាននៅលៀបសការៈមិនទេណាឥឡូវនេះមានតែបើសិនបើយើងនៅជាមួយភិក្ខុហ្នឹងវានៅជាមួយគ្នាអត់កើតអញ្ចឹងធ្វើម៉េចរោបាយកលម៉េចក៏ដោយដើម្បីឲ្យលោកនឹងចាញ់ណាបងណាហ្នឹងឲ្យរោឲ្យរោបាយកលយ៉ាងម៉េចដើម្បីឲ្យភិក្ខុដែលជាអាវាសឹកដែលជាប្រធារៈនឹងឯងនិមន្តចាញ់ទៅទៀតណានិមន្តចាញ់ទៅប៉ុន្តែណាហើយមានថ្ងៃមួយនឹងឯងដើម្បីឲ្យភិក្ខុនឹងបាយខ្ញែកគ្នាព្រោះភិក្ខុនឹងឯងតតតធ្វើម៉េចក៏ដោយញុះញង់ភិក្ខុ2រូបនឹងដើម្បីឲ្យបាយគ្នាដើម្បីអីដើម្បីអាភិក្ខុអាចារ្យអកន្តកៈនឹងឯងបានសំណាក់អាស្រ័យនៅវត្តនឹងហើយតតាមានការបែកបាក់គ្នាអញ្ចឹងទៅលោកចាញ់ទាំងអស់គ្នាអញ្ចឹងមានតែលោកអកន្តកៈនឹងហើយថ្ងៃខាងក្រោយមកឯងប្រធេរៈបានឲ្យអាវាដល់ភិក្ខុ2រូបនឹងប្រធេរៈផ្សេងទៀតណាបងណានឹងប្រធេរៈផ្សេងទៀតនឹងឯងឲ្យអាវាត2រូបនៅក្នុងព្រះវិហារនឹងបើនៅក្នុងព្រះវិហារនឹងទៅក៏
នឹងឲ្យអាវ៉ាតអីត្រឹមត្រូវថាចូលកុំឲ្យអ្នកមានកុំឲ្យនៅពេលវេលានឹងឯងទំពាស៊ីនៅអីជាដើមចឹងណាប្រធារទូមានវិខុពីររូបហ្នឹងណាហើយវិខុពីររូបហ្នឹងទៅស្ដាប់អាវ៉ាតស្ដាប់អាវ៉ាតលោកត្រឹមត្រូវសំបៅមែនតើហើយបានតរលោកស្ដាប់ចប់ហើយអីណាលោកនិមន្តទៅកត់រៀងរៀងខ្លួនទៅហើយភិក្ខុជាអកន្តកៈនេះណាភិក្ខុដែលជាអកន្តកៈនេះលោកទៅនិយាយជាមួយប្រធារៈហ្នឹងណាទៅនិយាយជាមួយតប្រធារៈថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនណាលោកម្ចាស់ធេរៈ2អង្គហ្នឹងគឺនៅមុខលោកម្ចាស់គឺសកុតសកុំណាប៉ុន្តែតតាទៅឆ្ងាយពីលោកម្ចាស់អញ្ចឹងទៅនិយាយដើមលោកម្ចាស់ព្រៀតអញ្ចឹងណានិយាយដើមប្រធារៈលោកម្ចាស់ហ្នឹងឯងព្រៀតញុះញង់អញ្ចឹងណាញុះញង់អញ្ចឹងញុះញង់ប្រធារៈនឹងឯងហើយប្រធារៈនឹងឯងជាបុត្រជនទៅទៀតណាប្រធារៈនឹងឯងជាបុត្រជនហើយអញ្ចឹងទៅក៏ណាប្រធារៈនឹងពោលថាអ្នកឯងអាវុសោអាវុសោឯងកុំនិយាយអញ្ចឹងពោលថាការពីលោកនៅកុហកលោកមានអជាស្រ័យល្អណាតែបងណានឹងមានអជាស្រ័យល្អណាអញ្ចឹងលោកមិនហ៊ានទៅធ្វើអញ្ចឹងទេណាលោកមិនហ៊ានទៅធ្វើអញ្ចឹងទេហើយអញ្ចឹងទៅវធេរៈនឹងភិក្ខុអកន្តកៈនឹងឯងនៅតែនិយាយអញ្ចឹងប្រាប់ថាបើសិនបើលោកម្ចាស់មិនជឿខ្ញុំណាទេក៏ហីទៅខ្ញុំណាគ្រាន់តែប្រាប់យកបុណ្យយកកុសលទេប៉ុន្តែខ្លួនឯងញុះញង់ណាញុះញង់វធេរៈហ្នឹងបងណានឹងដើម្បីលៀបសការៈហើយវធេរៈហ្នឹងជាមនុស្សដែលនិយាយរួមទៅជាវត្ថុជនដែរអញ្ចឹងជឿតាមគាត់នឹងវាមានចិត្តមួយបើមានចិត្តមួយនឹងឯងទៅវាហាក់បីដូចជាមិនទុកចិត្តណាបងណាហ្នឹងហើយមិនទុកចិត្តលែងឲ្យអាវ៉ាតចឹងទៅញុះញង់ភិក្ខុពីររោគនឹងទៀតណាធ្វើឲ្យភិក្ខុពីររោគណៃបែកខ្ញែកគ្នាណាខឹងទាស់គ្នាណាខឹងទាស់គ្នាទៅញោមហើយណាក៏និមន្តចាញ់ទៅចាញ់រៀងខ្លួនទៅបើនិមន្តចាញ់រៀងខ្លួនទៅញោមហើយដឹងវាធ្វើឲ្យអាការញុះញង់ពាកសំដីហ្នឹងណាបងណាព្រោះអាតកតងជាមួយនឹងពាកសំដីដែលយើងអញ្ចឹងបានថាពាកសំដីហ្នឹងប្រយ័ត្នមែនតើណាបងហ្នឹងអាតាធ្វើឲ្យធ្លាក់នរកដោយសារសំដីធ្វើឲ្យកាន់ឋានសួគ៌ក៏ទៅដោយសារសំដីហ្នឹងអញ្ចឹងទៅក៏ចាញ់ទៅញោមហើយចុះបងញុះញង់គ្នាទៅវិញទៅមកណាតាបោលិសុតមិនបោលិសុតអីហ្នឹងចោតគ្នាបាត់ទៅវិញទៅមកហ្នឹងធ្វើឲ្យភិក្ខុទាំងឡាយហ្នឹងចេះអសៅមងហើយក៏ចាញ់ទៅហើយភិក្ខុអកន្តកៈហ្នឹងក៏បានគ្រប់គ្រងនៅវត្តហ្នឹងហ៎ហើយពេលដែលទៅបិណ្ឌបាតចឹងទៅក៏ទៅបិណ្ឌទៅក៏បោរិស័តក៏សួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនចុះប្រធារៈ2 3អង្គទៀតហ្នឹងនិមន្តទៅណាហើយណានិមន្តទៅណាបានអត់និមន្តមកបិណ្ឌបាតអញ្ចឹងណាហើយលោកជាអកន្តកៈហ្នឹងប្រាប់ថាលោកទាស់តែងគ្នាណាខ្ញុំអាត្មានឹងណាអាត្មានឹងឯងអាត្មានឹងឯងជាអ្នកឲ្យសាមគ្គីឲ្យថាអូអាវុសោអ្នកឯងកុំទៅឆ្លោះគ្នាអីអាត្មានឹងប្រាប់ប្រមាណដងឯងលោកនៅអត់ស្ដាប់អាត្មាទៀតញោមឯងមើលទៅកុហកញោមអញ្ចឹងណាបងហ្នឹងហើយទៅកុហកញោមអញ្ចឹងហើយតថ្ងៃក្រោយមកប៉ុន្តែថ្ងៃក្រោយមកទៀតលោកក្តៅក្រហាយដែរពីខុសអកន្តកៈហ្នឹងណាណាក្តៅក្រហាយដល់ថ្នាក់ក្តៅក្រហាយដល់ថ្នាក់ឈឺញោមកើតជំងឺឈឺក្តៅក្រហាយថាអូយអញហើយពីមុនលោកនឹងជាមានសល់ជាទីស្រឡាញ់មានធន់នឹងឯងជាកល្យានណាដោយសារតែអាត្មាអញចង់ធ្វើចៅអតិការចង់ធ្វើចៅអវាស់ហ្នឹងណាបងណា
ដាក់ទៅញុះញង់ចឹងអាត្មាអញនឹងធ្វើកម្មធ្ងន់ណាបើធ្វើកម្មធ្ងន់ណាហើយក្តៅក៏ហាយដល់ថ្នាក់ក្តៅក៏ហាយមែនតើធ្វើឲ្យមានជំងឺព្រោះតែកម្លាំងនៃព្រោះនៃកម្លាំងនៃក្តៅក៏ហាយហ្នឹងมันយូរប្រហែលក៏ពិខុនឹងទៅស្លាប់ទៅណាធ្វើការលកិរិយាទៅទៅកើតនៅក្នុងអវិជ័យមហានរោណាប៉ុណ្ណាព្រោះវិជ័យអវិជ័យមហានរោនឹងឯងគឺនរោដែលមានអណ្ដាតភ្លើងឥតផ្សែងណាញាតិញោមមើលអ្នកដែលញុះញង់គេណាប៉ុណ្ណាណាទៅកើតនៅក្នុងឋានរោដែលឥតផ្សែងហ្នឹងទៅឋានរោអត់ផ្សែងអូញោមឲ្យទៅភ្លើងមិនទៅញោមណោះព្រោះមានញាតិញោមណាចង់ទៅឯងណាញាតិញោមចង់ទៅញុះញង់ពាកគេទៅញុះញង់ដើម្បីឲ្យអ្នកមានសិលឲ្យបែកបាក់គ្នាទៅញោមបានទៅមិនចាំធ្វើប៉ាសពតទេណាមិនចាំធ្វើប៉ាសពតទេនៅរូអីហ្នឹងគឺគាត់ឲ្យយើងធ្វើបាបចឹងទៅវាទៅហ្នឹងហើយអញ្ចឹងទៅក៏ចំណែកឯវធេរៈ២រូបហ្នឹងដែលជាសម្លាញ់នឹងគ្នានឹងនិមន្តទៅជន់បត់និមន្តទៅស្រុកណាចឹងទៅក៏ថ្ងៃមួយជួបគ្នាទៀតថ្ងៃមួយជួបគ្នាថាឥឡូវនេះលោកពីមុននឹងដឹងរឿងបងដឹងរឿងអស់ទៅដឹងរឿងទៅហើយក៏ណាសុំទោសគ្នាទៅវិញទៅមកណាឥឡូវយើងនឹងទៅអាវាស់នឹងវិញទៅណោះយើងទៅអាវាស់នឹងវិញទៅដើម្បីអីដើម្បីគ្រប់គ្រងដើម្បីអនុគ្រោះដល់ពុទ្ធបរិស័ទចឹងផងហើយពុទ្ធបរិស័ទគ្រាន់តែឃើញលោកពីអង្គនឹងទៅវិញយោម៉ែអើយណាសំបាយចិត្តអត់សំបាយចិត្តមែនតើទៀតដោយមានប្រធារៈនឹងឯងដែលជាអ្នកមានគុណធម៌ទៀតដែលជាអ្នកមានគុណធម៌នឹងក៏អញ្ជើញនិមន្តទៅគុកនឹងវិញទៅទៀតបានចម្រើនព្រោះលោកម្ចាស់ពីរអង្គនឹងអនុគ្រោះដល់ពុទ្ធបរិស័ទបានបុណ្យច្រើនមែនតើដល់យូរទៅបានចម្រើននៅសមាធិកម្មដ្ឋានអីនឹងព្រោះថាកន្លែងនឹងវាជាទីសុបាយនៃការរស់នៅរបស់ភិក្ខុទាំងឡាយនឹងមិនយូរប៉ុន្មានក៏បានសម្រេចនៅព្រះរហន្តអស់ទៅអើណាហើយចំណែកឯភិក្ខុដែលញុះញង់នឹងឯងញោមណាណាភិក្ខុដែលញុះញង់នឹងឯងបានឆេះនៅក្នុងរោគអស់មួយចន្លោះនៃពុទ្ធណាណាអស់មួយចន្លោះនៃពុទ្ធញាតញោមមើលណាតទៅបានព្រះសម្មាសម្ពុទ្ធព្រះនាមថាសមណគោដំត្រាស់ដឹងនៅក្នុងលោកហ្នឹងក៏បានណាទៅកើតនៅក្នុងប្រែតនៅក្នុងរោគនៅក្នុងប្រែតដែលមានមាត់ស្អុយបើនៅចិត្តនៅក្រុងរាជក្រឹសនឹងឯងបើនៅក្នុងក្រុងរាជក្រឹសនឹងឯងហើយព្រះនិរទេសណាបើព្រះនិរទេសលោកដើរនិមន្តទៅបណ្ឌបាទចឹងទៅក៏សួរណាក៏សួរឃើញទៀតពណ៌សម្បុរនឹងឯងស្អាតព្រោះដោយសារតែលោកមានការសង្រួមទៀតនឹងមានការសង្រួមប៉ុន្តែតតាមាត់នឹងឯងញោមមើលមាត់ស្អុយហើយតកូវខ្ញុំតកូវចុះនៅក្នុងមាត់នឹងទៀតតកូវណាអញ្ចឹងទៅតកូវជាទីអាស្រ័យនៃតកូវនឹងឯងចុះណាចុះប្រែតហ្នឹងចុះមាត់ប្រែតហ្នឹងបើអញ្ចឹងទៅមាត់ហ្នឹងគោស្អុយហើយធ្វើឲ្យតកូវនឹងឯងចុះដើម្បីជាទីស្ថាននៃតកូវហ្នឹងហើយបានព្រះនិរទេសហ្នឹងឃើញអញ្ចឹងទៅក៏សាកសួរណាព្រះនិរទេសសួរថាតែទៅសួរទៅពពកម្មដែលប្រែតនឹងធ្វើវិជាតិមុនណាបងណាហ្នឹងហើយដោយលើពគាថាប៉ុន្តែអាភិបអត់បានយកពគាថានឹងមកទេគាត់ថាបានសម្រាយថាបានសម្រាយថាអ្នកត្រត្រង់នៅវណ្ណៈធាតហ្នឹងបងគឺរាងកាយជាតិបដល់ល្អស្ថិតនៅក្នុងអៃដរដវេហា
ណាទោះតែដង្កូវទាំងឡាយនឹងទំពាស៊ីនៅមាត់របស់អ្នកដែលមានក្លិនស្អុយណាតើអំពីភពមុននឹងឯងអ្នកបានធ្វើអំពើអីដូចម្ដេចទៅណាអញ្ចឹងលោកសួរអញ្ចឹងខ្ញុំគាត់លោកសួរអញ្ចឹងណាសួរព្រោះថាមើលលោកប្រែតនឹងឯងមានវណ្ណៈមានពណ៌នឹងឯងដូចជាទឹកអញ្ចឹងបានវណ្ណៈមានពណ៌ដូចជាទេវតាអញ្ចឹងពណ៌សម្បល់របស់លោកនឹងឯងដូចជាទេវតាអញ្ចឹងណាបងណាពណ៌ដូចជាទេវតាអញ្ចឹងដូចជាទេវតាប៉ុន្តែណាប៉ុន្តែមាត់នឹងឯងទៀតណាមាត់នឹងឯងគឺសម្បូរទៅដោយឆ្អឹងអត់សំទៅសម្បូរទៅដោយដង្កូវហើយមាត់ស្អុយហ្នឹងណាហើយបានប្រែបនឹងបានប្រែតនឹងទូលព្រះបានប្រាប់ទូលនៅបញ្ហាបបកម្មដែលខ្លួនបានធ្វើពីជាតិមុនមកថាខ្ញុំនឹងឯងជាសាមណលិមួកទៀតណាមានវាចានឹងឯងគឺអាក្រក់មែនទែនប្រពុតធัวប្រពុតតបធัวមិនសង្រួមមាត់មានន័យថាប្រពុតធัวប៉ុន្តែមិនសង្រួមមាត់ឯវណ្ណៈខ្ញុំបានហើយដោយតបធัวមានន័យថាវណ្ណៈរបស់ខ្ញុំនឹងឯងបានដោយការពិតបដិបត្តិធัวហើយមាត់របស់ខ្ញុំមានក្លិនស្អុយនឹងឯងព្រោះតែខ្ញុំនឹងពោលពាក្យញុះញង់គេពួកពោលពាក្យញុះញង់អ្នកមានសិលណាពោលពាក្យញុះញង់ចំពោះអ្នកមានសិលអញ្ចឹងណាបងណាហ្នឹងឯងបាបឲ្យផលអញ្ចឹងណាហើយបានហ្នឹងហើយបានណាបានប្រែតនឹងឯងប្រាប់នៅពពកម្មខ្លួនឯងຕົកហើយអស់ហើយបានដាស់តឿនបធេរៈនឹងកុំឲ្យបធេរៈនឹងឯងធ្វើបាបកម្មផ្សេងផ្សេងអញ្ចឹងណាបងណាណាថាបបិទ្ធព្រះនេះបបិទ្ធព្រះនិរទេអំពើនោះលោកម្ចាស់បានឃើញខ្លួនឯងស្រាប់ហើយណាអ្នកឆ្លៀសទាំងឡាយជាអ្នកអនុគ្រោះគាត់បីពោលថាអ្នកកំពូលពាកញុះញង់កំពូលពាកកុហកតើបអ្នកនឹងបានជាទេវបុត្របានកាមតាមសេចក្តីប្រាថ្នាមានន័យថាបើសិនបើញាតិញោមទាំងអស់គ្នានឹងអ្នកទាំងឡាយនឹងញុះញង់ប្រើពាក្យញុះញង់អីចឹងទៅវាធ្វើឲ្យបាបនឹងវាឲ្យផលដូចជាលោកអញ្ចឹងណាបងណាបើបាបនឹងវាឲ្យផលដូចជាលោកអញ្ចឹងណាហើយអញ្ចឹងទៅក៏បានណាក៏ព្រះនិរទេសនឹងនិមន្តទៅវត្តវិញទៅណានិមន្តទៅអាវាសស្ថានរបស់លោកនឹងវិញទៅក៏បានប្រាប់រឿងនឹងដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រមគ្រូនៃយើងហ្នឹងថាបបិទ្ធលោកម្ចាស់ខ្ញុំនឹងបានធ្វើឃើញប្រែតឃើញអីបបិទ្ធព្រះអង្គទៀតនឹងឲ្យបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំនឹងបានឃើញប្រែតឃើញអីណាបានឃើញប្រែតបានឃើញអីហើយបានទេបានព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គបានប្រកាសសម្ដែងថារឿងហ្នឹងវាអញ្ចឹងឯងហ្នឹងហើយដែលតថាគតក៏ធ្លាប់ឃើញដែរប៉ុន្តែតថាគតមិនទាន់និយាយអញ្ចឹងមិនទាន់និយាយនឹងហើយអញ្ចឹងទៅបានព្រះសម្មាសម្ពុទ្ធលើករឿងហ្នឹងទៅបានបរិស័ទទាំងឡាយហ្នឹងបានសម្រេចគុណធម៌សម្បើមែនតើទៀតហ្នឹងហើយសម្រេចគុណធម៌សម្បើមែនតើហ្នឹងរឿងប្រែតហ្នឹងហើយរឿងប្រែតដែលតាក់ទងជាមួយរឿងពោតិមុខប្រែតហ្នឹងទៀតណាបងដែលមានរូបណាដែលមានរូបនឹងឯងស្អាតប៉ុន្តែមាត់នឹងឯងស្អុយហ្នឹងអាហ្នឹងរឿងប្រែតប៉ុណ្ណឹងញោមណាបង